សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. គម្រោងវិញ្ញាសាសិលធម៌ពរដ្ឋវិជ្ជាវប្បធម៌ទូទៅសំណួរតើគេចែកបញ្ញាជាប៉ុន្មានប្រភេទអ្វីខ្លះជួយរៀបរាប់និងពន្យល់ចម្លើយគេចែកបញ្ញាជា2ប្រភេទ1បញ្ញាប្រតិបត្តិដែលជាបញ្ញាកម្រិតទាបកើតមានឡើងចំពោះសត្វស្វានិងក្មេងអាយុក្រោម2ឆ្នាំបញ្ញាប្រភេទនេះមានលក្ខណៈប្រតិបត្តិសុទ្ធសាធដែលផ្សារភ្ជាប់ទៅនឹងអ្វីជារូបិយជនិតបញ្ញាប្រតិបត្តិមិនចាំបាច់ប្រើការគិតមិនចាំបាច់មានភាសាជំនួយស្ថិតនៅក្នុងរង្វង់បច្ចុប្បន្នកាលដោះស្រាយបានតែអ្វីដែលនៅចំពោះមុខគ្មានការបង្កើតថ្មីជាបញ្ញាដែលមានព្រំដែនមិនរីកចម្រើន2បញ្ញាទ្រឹស្ដីគឺជាបញ្ញាដែលកើតចេញពីគំនិតអរូបិយដោយប្រើប្រាស់ភាសាជាជំនួយបញ្ញាប្រភេទនេះជាសកម្មភាពនៃការយល់ដឹងនិងការពន្យល់បាននូវហេតុការណ៍ទាំងឡាយដែលជាទូទៅកើតមានចំពោះមនុស្សចាប់ពីក្មេងចេះនិយាយបង្គួរឡើងទៅបញ្ញាទ្រឹស្ដីជាបញ្ញាកម្រិតខ្ពស់មានការគិតដោះស្រាយបញ្ហាក្នុងជំហរដែលគ្មានរូបិតមានរបបកំហើញនិងការបង្កើតថ្មីជាបញ្ញាគ្មានព្រំដែនរីកចម្រើនទៅតាមដំណាក់កាលនីមួយៗគឺវិចារណញ្ញាណសំណួរតើរីផ្លេចជាអ្វីនិងមានប៉ុន្មានយ៉ាងចូលរៀបរាប់និងពន្យល់ដោយលើកឧទាហរណ៍មកបញ្ជាក់ផងចម្លើយរីផ្លេចគឺជាសកម្មភាពប៉ះទង្គិចដោយចៃដន្យរវាងសរីរាង្គឥន្ទ្រីនិងវត្ថុហើយសកម្មភាពនេះពុំបានឆ្លងកាត់ខួរក្បាលទីគឺជាសកម្មភាពដែលបញ្ជាដោយខួរឆ្អឹងខ្នងរេផ្លិចគឺជាសកម្មភាពឆ្លើយតបចំពោះពិភពខាងក្រៅវិញដោយបញ្ជាខួរឆ្អឹងខ្នងរេផ្លិចមាន2យ៉ាងគឺរេផ្លិចលក្ខណ្ឌនិងរេផ្លិចអត្តលក្ខណ្ឌចំពោះរេផ្លិចមានលក្ខណ្ឌគឺជារេផ្លិចមានអន្តរការីមានអវ័យជាកណ្ដាលនាំឲ្យធ្វើសកម្មភាពដដែលដដែលរេផ្លិចនេះអាចកើតមានពីការធ្លាប់បើទុកចោលយូរវានឹងបាត់បង់ចោលទៅវិញឧទាហរណ៍ពេលឮសូរលោកទូងស្គរឆ្កែវត្តលូនឹងនាំគ្នារត់ទៅសាលាឆាន់រេផ្លិចអលក្ខណ្ឌជារេផ្លិចកាត់ឯងដោយគ្មានអន្តរការីឬគ្មានស្ពានកណ្ដាលឧទាហរណ៍ជីកង់កិច្ចដុំថ្មឬដាដើមិនបានមើលដុំថ្មភ្លៀមក៏លូតផ្លោតឬកិច្ចភ្លៀមសំណួរតើអបាយមុខ4ដែលនាំឲ្យសូនទ្របរួមមានអ្វីខ្លះចូលរៀបរាប់និងពន្យល់ចម្លើយអបាយមុខ4ដែលនាំឲ្យសូនទ្របរួមមាន1ស្រីសំដៅដល់ការសេពគប់មិត្តស្រីច្រើនឬការសេពកាមដែលធ្វើឲ្យខ្លួនបាត់បង់កិត្តិយសបាត់បង់សេចក្តីថ្លៃថ្នូរខាត់បងទ្របកើតជំងឺឆ្លងបែកបាក់គ្រួសារគ្មានសុភមង្គលឬអាចឈានដល់ការបាត់បង់អាយុជីវិតដោយសារតែដណ្ដើមស្រីគ្នា2ស្រាសំដៅដល់ការសេពនឹងគ្រឿងស្រវឹងដែលធ្វើឲ្យខ្លួនបាត់បង់កិត្តិយសបាត់បង់សេចក្តីថ្លៃថ្នូរខាត់បងទ្របសម្បត្តិកើតមានជំងឺឬអាចឈានដល់ការបាត់បង់អាយុជីវិតដោយសារតែជំងឺធ្ងន់ធ្ងររ៉ាំរ៉ៃទាចទឹកជាដើមម្យ៉ាងទៀតអ្នកដែលសេពសូរាច្រើនមានចរិតកោងកាចចូលចិត្តប្រាហឹង្សាតែមានចំនួនវាតបគ្នាអាចឈានដល់របួសស្នាមយកប្រាក់ទៅព្យាបាលឬសងគេដោយសារទង្វើរបស់ខ្លួនអាចជាប់ទោសទណ្ឌឬធ្លាក់ខ្លួនក្រនិងឈានដល់ការបាត់បង់អាយុជីវិតក៏មានឬបែកបាក់គ្រួសារគ្មានសុភមង្គល3លបែងស៊ីសងសំដៅទៅលើការលេងលបែងភ្នាល់ផ្សេងៗតែធ្វើឲ្យខ្លួនបាត់បង់កិត្តិយសបាត់បង់សេចក្តីថ្លៃថ្នូរខាត់បងទ្រពជំពាក់បំណុលគេឈានដល់ភាពក្រីក្រនិងអាចជាប់ទោសទណ្ឌក៏មានទី4អំពើពាលាសំដៅទៅលើការប្រព្រឹត្តអំពើខុសច្បាប់សង្គមស្អប់ខ្ពើមដូចជាឆក់ប
ប្លន់ចាប់ចម្រិតវាយតប់បង្ហោះម៉ូតូដែលធ្វើឲ្យខ្លួនបាត់បង់កិត្តិយសសេចក្តីថ្លៃថ្នូរខាតទ្រព្យសងប្រាក់គីនិងជាប់ទោសទណ្ឌឬអាចស្លាប់ក៏មានផងដែរសំណួរតើកត្តាអ្វីខ្លះដែលជំរុញឲ្យច្បាប់សង្គមហាមឃាត់មិនឲ្យមនុស្សប្រុសស្រីរៀបអាពាហ៍ពិពាហ៍នៅអាយុក្រោម18ឆ្នាំចម្លើយកត្តាដែលជំរុញឲ្យច្បាប់សង្គមហាមឃាត់មិនឲ្យមនុស្សប្រុសស្រីរៀបអាពាហ៍ពិពាហ៍នៅអាយុក្រោម18ឆ្នាំព្រោះជាវ័យដែលមិនទាន់ពេញវ័យតាមច្បាប់ក្នុងការរៀបអាពាហ៍ពិពាហ៍នៅជាអនិច្ចជនឆ្អឹងត្រគាករបស់នាងមិនទាន់បញ្ឈប់ការលូតលាស់មានបញ្ហាកង្វះឈាមក្រហមសម្ពាធឈាមឡើងខ្ពស់នៅក្មេងមានចរិតឆេវឆាវងាយមានទំនាស់ងាយនឹងបែកបាក់គ្រួសារជាវ័យមួយដែលមិនទាន់អស់សប្បាយមានភាពភ្លើតភ្លើនជាវ័យមួយនៅក្រោមអាណាព្យាបាលនៅមិនទាន់មានការងារធ្វើនៅឡើយងាយប្រឈមទៅនឹងភាពក្រីក្រទៅថ្ងៃអនាគតមិនទាន់មានចំណេះដឹងក្នុងការរក្សាគរច្រើនភ្លេចខ្លួនព្រោះចរិតនៅក្មេងកម្លាំងមិនមានគ្រប់គ្រាន់ទីរੂអាចកាត់មុនពេលកំណត់មូលហេតុខាងលើនេះហើយដែលធ្វើឲ្យស្ត្រីវ័យក្មេងមិនអាចពោពោះបានដោយជោគជ័យហើយដូចនេះគេមិនត្រូវឆាប់រៀបការនៅវ័យក្មេងឬឆាប់មានផ្ទៃពោះនៅវ័យក្មេងពេកនោះទេអានិ
សង្គ្រោះ